ខ្ញុំកណាសូមថ្វាយគុំព្រះអង្គថ្ងៃនេះថ្ងៃអាទិត្យទី12ខែឧសភាឆ្នាំ2019ខ្ញុំកណាចូលមកថ្វាយគុំព្រះអង្គព្រោះអីចង់ដឹងឲ្យច្បាស់លក្ខពិតប្រកបថាខ្មែរមានពាក្យថាខ្មែរក្រហមមកថាមានខ្មែរក្រហមឲ្យសង្ឋានដូចម្ដេចទៅប្រគុណម្ចាស់ហើយរបៀបគេចាត់ចែងរៀបចំនៅយ៉ាងម៉េចទៅប្រគុណម្ចាស់ថាខ្មែរក្រហមនឹងព្រះអង្គខ្ញុំកណាចង់ដឹងណាចំណបតាមពិតមនុស្សយើងតាមដែលគេធ្លាប់និយាយមកគេមិនដែលមាននិយាយពណ៌ក្រហមទេគេនិយាយទៅថាពួកអឺរ៉ុបអញ្ចឹងពួកគេពណ៌សពណ៌ស្បែកបងណាគណាព្រះអង្គពណ៌សទៅពួកអាហ្វ្រិកទៅពណ៌ខ្មៅហើយចំណែកពួកយើងអាស៊ីហ្នឹងគេថាពណ៌លឿងពីដើមមកគេនិយាយគេប្រាប់នេះអញ្ចឹងកណ្ណាចុះក្រហមចេញពីណាផងក្រហមហ្នឹងវាចេញមកសម័យដែលស្រុកយើងវាមានលទ្ធិកុម្មុយនីសមកកណ្ណាដែលមានលទ្ធិកុម្មុយនីសឡើងហ្នឹងពួកហ្នឹងគេថាគេហ្នឹងវាច្បាស់ណាក៏គេថាវាច្បាស់គេមិនសូវជឿបាបជឿបុណ្យគេមិនសូវជឿម៉ែចៅពួកគេដាច់ខាតគេជឿតែកុម្មុយនីសគេហ្នឹងមកឲ្យគេយកអាពាក្យតែដាច់ខាតគេអត់ជឿហ្នឹងគេចាញ់ដែរពួកនឹងគេក្រហមឆ្អិនឆ្អៅណាពួកក្រហមអញ្ចឹងគេយល់ពាក្យថាក្រហមនឹងដាក់ឲ្យទៅពួកកុម្មុយនីសទៅតាំងពីកើតដល់ទីកុម្មុយនីសមកម៉ាក់លីនីនអីយំណាកណាព្រះអង្គបានគេហៅថាក្រហមពួកក្រហមក្រហមទៅហើយដល់គេឲ្យពួកនឹងទៅជាក្រហមអញ្ចឹងបើទៅមានអ្នកដែលមិនចូលនឹងពួកកុម្មុយនីសហ្នឹងគេក៏ដាក់ឲ្យពណ៌ខៀវទៅដូចពួកអរគុណអីចឹងកណាអញ្ចឹងតាមពិតខ្មែរក៏ដោយមនុស្សលោកដែរគេមិនដែលនិយាយពីមនុស្សហ្នឹងពណ៌ក្រហមពណ៌ខៀវទេយល់ណាកណាព្រះអង្គពណ៌សពណ៌ខ្មៅពណ៌លឿងអីចឹងទៅហើយសម្បល់ពណ៌តែមកពណ៌ពណ៌អញ្ចឹងហើយខ្មែរយើងមានពាក្យហ្នឹងក៏ជាប់តាមហ្នឹងមកដល់ខ្មែរយើងហ្នឹងមានមនុស្សជឿទៅតាមលទ្ធិកុម្មុយនីសណាកណ្ណាណាខ្មែរយកកងអីហ្នឹងជាដើមណាបិទមិញអីហ្នឹងកណ្ណាផងហ្នឹងបានគេហៅថាខ្មែរក្រហមជាប់មកពីដើមមកអត់មានទេកណ្ណាផងអត់មានទេខ្មែរអីដល់ពីខ្មែរអត់មានទេពេលហ្នឹងទេកណ្ណាផងហើយចុះលទ្ធិក្រហមខ្មែរក្រហមហ្នឹងយ៉ាងម៉េចដែរប្រគុណម្ចាស់ធំត្រូវថ្លៃធ្នូទេឬមួយក៏កាចសាហាវប្រគុណម្ចាស់លទ្ធិរបស់ខ្មែរក្រហមខ្មែរក្រហមហ្នឹងកាលគេចូលមកដំបូងផ្សាយមកដំបូងគេដើរទួគេធ្វើជាអ្នកត្រឹមត្រូវញាតិញោមអូត្រឹមត្រូវមិនចេះលួចមិនចេះប្លន់មិនចេះធ្វើបាបស្មោះត្រង់ណាទោះបីថាລະបស់អ្នកស្រុកហ្នឹងតាប្រទេសមួយគេមិនអោយបាត់ផងកណាផងកណាហើយបើលួចតែមានអ្នកណាមួយទៅធ្វើខុសឆ្គងអីរំលោភរំលោភទៅលើសម្បត្តិទ្រព្យរបស់ប្រជាជនហ្នឹងគេដាក់ទោសឲ្យយើងមើលឃើញព្រះហ្មងតើយកដាក់ទោសធ្វើទោសឬអាចនឹងសម្លាប់ឲ្យយើងឃើញព្រះតែពួកគេនឹងដាច់ខាតច្បាស់ដល់ណាគេមិនមែនមកក្រទេសត្វតល្អអញ្ចឹងពួកយើងនឹងក៏ជឿគេឆ្លងគេថាស្លាប់ដូកហ្មងឲ្យយកគណាព្រះអង្គឡើងមុនដំបូងណាគណាព្រះអង្គអញ្ចឹងហើយដល់ថ្ងៃក្រោយមកគេកាន់ពង្រីកកម្លាំងគេច្រើនឡើងទៅនិយាយពីខ្មែរក្រហមយើងនឹងមិនមែនតែមានខ្មែរយើងមិញហ្នឹងទេខ្ញុំហ្នឹងមានខ្មែរក្រហមបិទប្រាំងដែរកណាបងប្រាំងគេមករៀនហ្នឹងខាងប្រាំងនេះក៏មានក្រហមដែរកណាវិញវាលេងឡំគ្នាប៉ុន្តែពួកខ្មែរក្រហមដែរភាកច្រើនគឺខ្មែរក្រហមយើងមិញហ្នឹងហើយខ្មែរក្រហមដែរពួកណ
លោកហូជីមិញគេទៅហូជីមិញគណៈព្រះអង្គហ្នឹងណាគណៈព្រះអង្គហ្នឹងឯងទៅជាខ្មែរក្រហមហ្នឹងថ្ងៃក្រោយហ្នឹងប៉ុន្តែពួកហ្នឹងថ្ងៃក្រោយមកពួកប៉ុលពតគេគេថាមានកម្លាំងគេកាន់កាប់របស់ខ្មែរយើងសម័យហ្នឹងគណៈប៉ុន្តែពួកហ្នឹងពួកគ្នាហ្នឹងទេពួកដែលថាកម្លាំងធំនៅស្រុកខ្មែរគឺពួកខ្មែរក្រហមជាមិញហ្នឹងញោមគណៈថាយើងនិយាយបើនិយាយប៉ទៅគណៈមកក្រហមប៉ប្រជាជនគណៈព្រះអង្គនូនសួនរកអីហ្នឹងគណៈព្រះអង្គមិនបោះនឹងតាមនឹងមកក្រហមនឹងអញ្ចឹងគណៈប៉ុន្តែដល់ពេលនេះមកសម័យយើងក្រោយមកទៀតហើយមកសម័យលន់នល់យល់មកគណៈព្រះអង្គលន់នល់នឹងពួកក្រហមនឹងគេទីថាមានកម្លាំងកាន់តែរួមគ្នាខ្លាំងឡើងខ្លាំងឡើងគេវៃពលពលនឹងលំមលែងទៅមុនដំបូងថាយើងចរចាគ្នារកសន្តិភាពដោះស្រាយប៉ុន្តែតាមពិតនៅក្នុងពួកក្រហមហ្នឹងគេអត់មានសូវត្រូវការអីទេគេមានកំណត់ពុតបុតវិញវិញហ្នឹងគេមិនព្រមនិយាយអីទេគេថាគេបីឆ្នាំដោយកំភ្លើងហើយគេចាប់គៀប្រជាជនពីបំពេញហ្នឹងចេញទៅតាមងគណាព្រះអង្គក៏ហក់បោកប្រាស់យើងថាកុំទៅអាមេរិកមកទម្លាក់ក៏បាយគេនិយាយគេគៀចេញអស់លាញទៅបីទាំងសាសនាអីណាក៏ឲ្យចេញទាំងអស់មនុស្សចាស់មនុស្សឈឺអីណាទៅបីតែម្ដាយធំកូនណាសៃអនុដោយសម្ដេចព្រះរាមលោកប្រឈួនលោកចាស់ក៏គេគ្មានយោគយល់សៃអនុណាឲ្យចេញទាំងអស់គណាព្រះអង្គដាច់ជើងខ្មែរយើងរបស់ខ្ញុំឯងដាច់ទៅឲ្យចេញទៅឲ្យអស់ពីផ្ទះពីសបាយទៅដល់យើងចេញទៅមានដៃទៅទេមានអីមានជាប់លុយទៅខ្លួនតលុយគេអត់ចាយមែនណាដល់យកទៅអីបាយនឹងត្រយណាស៊ីមកគេគៀយើងដាក់ទៅផ្សារនៅក្រោមផ្ទះគេអណ្ណាមានផ្ទះធំនៅលើទៅឯងបាននៅលើក្រោមផ្ទះគេក៏នៅទៅណាខ្មែរក៏ហោមហ្នឹងវាអញ្ចឹងយកនោះហើយការរស់នៅរបស់ខ្មែរទាំងអស់ហ្នឹងយ៉ាងម៉េចដែលគេដេញចេញពេលដែលគេដេញចេញហ្នឹងអាត្មាក៏ទៅទុកលំបាកជាមួយគេដែរកាលនោះនៅបួសដែរញាតិញោមនៅបួសមិនកាន់នៅបួសទេដែរកាលនោះបោះសនានិយាយពីមន្ត្រីសង្ឃអាត្មាជាមេគុនក្រុងភ្នំពេញផងអូអាត្មាកាន់ការគណៈសង្ឃនឹងតែធំផងសម័យហ្នឹងមិនមែនកាន់តែមេគុនមួយទេប៉ុន្តែគេឲ្យចេញទៅអស់មុនដំបូងអាត្មាមិនចង់ចេញទេថាអាត្មាជាមន្ត្រីសង្ឃកាយនោះគេត្រូវការរកគណៈបាត់ព្រោះរមឃើញមែនរឿងណាគណៈអោយលោកទៅប្រាប់វាថាលោកគ្រូលោកមាននេតិថាមាននេតិក៏ទៅចេញមិនតោកាជប់គេណាប្រាប់គេហ្នឹងអោយចេញទៅអស់ទៅជប់ហ្នឹងបើឡប់ហ្នឹងមកបងអត់ព្រមទេហើយដល់ទៅទៅតែទេដូចតែគ្នាហ្នឹងអគ្គជាទៅទៅមុខក៏នៅនេះគ្មានគេដៃដៃតែម្ដងគ្មានអីទីទេណក់ទៅកន្លែងគេសមរភូមិក្រោយតែគេម្ដងហើយមកខ្វះអីហូបរុញយើងរុញយើងទល់ទៅដល់សុកខ្សែទៅសុកខ្សែទៅយល់មិនអស់លីងទៅអស់គ្នាណាក់ទៅហ្នឹងស្អីក៏គ្មានមានតដៃតទេហ្នឹងបាយអង្កអីនៅលើគេទាំងអស់លុយកាក់លែងចាយទាំងអស់ផ្សារគ្មានតាណាគេលុបចោលអស់លីងមកហើយគេដឹកតាណាក៏បានដែរពុះឆ្នាំងបាយនៅគេការតាក់តងអីគ្មានទៅបីតែក្រដាស់ក៏គ្មានបិចក៏គ្មានគេឆែកយកទាំងអស់មិនតាក់តងនិយាយគ្នាណាបានមកអស់មកយើងមកទៅជាទាតកពេញមកប្រទេសហ្នឹងរំងយកគេអស់តាណាក៏បានដែរហើយបដាដើរដើរសេរីដើរឃើញថ្ងៃគេចាប់បៃភ្លាមគេមានអោយមនុស្សណាមានដើមណាយដើរពីភូមិមួយទៅភូមិមួយបានមនុស្សគេសន្តកម្មករធ្វើការពេញស្រុកពេញប្រទេសទៅអស់យើងទៅឯណាបានមកហើយគ្មានណាហេនហេនក៏អត់ទេមិនមែនដ
ដើរដើមបានគ្មានមធ្យោបាយដើរគ្មានលុយចាយគ្មានកន្លែងលក់ដូរបាយស៊ីសហករគេទាំងអស់យើងមិនចូលសហករគេបានបាយណាស់ទីមិនព្រមធ្វើការគេគេបង្អត់បាយមិនស្លាប់មកឲ្យគេឲ្យធ្វើអីចេះធ្វើខ្ញុំអូពេលទុកលំបាកថាហួសថ្លៃហ្នឹងអូពេលនរកទៅទៀតចាំបានបោះចាំបានថាក្នុងពេលនៃសម័យពលពតហ្នឹងគឺថាយើងអត់សាសនាអត់ផ្សារអត់ចាយលុយអត់សាលារៀនអត់មន្ទីរពេទ្យអីទាំងអស់ខ្ញុំមានតែមានតែទីតកោពេញមកប្រទេសហ្នឹងខ្ញុំណាបងបងបងមកឲ្យគេធ្វើបាបតាមចិត្តហើយហើយរស់ដោយសារអីទៅប្រគុណម្ចាស់អើរស់ដោយសារបាយទឹកហ្នឹងវាដោយកន្លែងនេះកន្លែងខ្លះគេធូរបន្តិចទៅប៉ុន្តែធូរហ្នឹងក៏លំបាករស់ទីមផុតគ្មានអីគ្មានហ្នឹងថាហូបបាយដូចជាកន្លែងអាត្មាហ្នឹងមួយឆ្នាំបានបាយស៊ីប្រហែល2ខែហ្នឹងខែចូលសៅហ្នឹងពោះពីហ្នឹងទៅបបហើយកណាបបហ្នឹងមុនដំបូងបបតិចគោកបន្តិចទៅយូរទៅគេថាមកកំប៉ុង50ណាស់យើងឯងក៏មកកំប៉ុងកណាប្រទឹកទឹកចែកគ្នាហូបទៅមែនអីណាមែនអីហើយបន្លែត្រីសាច់អីក៏គ្មានទេមានដើមជែកដើមអីទៅកណាមានតែគួនមានអីនេះហ្នឹងរមចង់បានផងកណាអីហូបហើយត្រីសាច់នោះកុំពឹងយើងមែនគេថាយើងទៅនៅពលពត3ឆ្នាំហ្នឹងបើមានតែសាច់ចូលក្នុងខ្លួនយើងហ្នឹង3ឆ្នាំហ្នឹងបើសរុបបាន1គីឡូទុកច្រើនពេកផងបានទឹកខ្លួនឯងមើលមើលណាអត់បានឃើញថ្ងៃហើយអីណាស្លគេដាក់ទឹកទឹកគេដួលអស់បន្តិចមកអត់ទៅមិនដល់លំបាកនោះក្រៃណារំបាកហើយញាតិញោមពលពតណាបានបអត់ជួយធ្វើការឃើញគេឲ្យលុយឲ្យកាក់ម្នាក់ធ្វើការអីខ្លះដែរគេរបៀបយ៉ាងម៉េចដែរប្រគុណម្ចាស់គេមានឲ្យប្រាក់ខែឲ្យអីទេដាក់ឲ្យប្រជាពលរដ្ឋទៅធ្វើការហ្នឹងប្រគុណម្ចាស់អត់មានប្រាក់ខែប្រាក់ថ្ងៃនេះគេអត់ចាយលុយផងកណាប្រអងលុយកាក់យើងយកទៅប្រហែលចោលទាំងអស់អត់ប្រាក់ខែអត់មានផ្សារអីទេមាននៅសល់តែមាសពេជ្រអីហ្នឹងគេមិនចាយមិនប្រកិត្រូវការលោកបើថាយើងយកទៅឲ្យគេសុំដូរវេគេសុំដូរជាអង្ករអីគេខ្លះសុំដូរជាស្ករជាអំបិលអីខ្លះយកទៅគេឲ្យមកតិចតួចបានកណ្ដូបបានខ្លះតិចតួចណាញោមគេថាព្រឹងថាណែអំបិលស្លាយមួយទៅពេជ្រចឹងហើយពេលនោះកុំបាច់យករបស់ឲ្យឆ្ងាញ់រមបានទេណាហើយយើងគេឲ្យធ្វើការអត់មានប្រាក់ខែណាឲ្យតែបាយទីមកគ្មានបាយឲ្យគ្នាទីផងទូលំបាកច្រើនណាស់ញាតិញោមគឺថាលំបាកហ្នឹងវាហួសនិយាយហួសថ្លៃអត់ឃ្លាននិយាយពីមនុស្សស្គមញាតិញោមឲ្យស្គមមនុស្សស្រីស្រីក្មេងស្រីស្រីអាយុ3 4 5 10ហ្នឹងស្គមពេលទៅនៅផ្ទះឃើញតែក្បាលជង្គង់ដូចជាយាយចាស់ពីកាលណាមកអញ្ចឹងតូនណាមកណាលេងរួចគេលេងប្រើកាអីទៅម៉ែអោទុកចោលមិនដឹងទៅវាអត់អីស៊ីខ្ញុំមិនដឹងណាជួយណាទេពេលនោះពេលតានខ្លាញ់ហើយសម័យពតពតនោះនិយាយពីអត់ឃ្លានខ្ញុំណាអត់ឃ្លានជួយថ្ងៃខ្លះដាច់ពេលគ្មានគេចែកស្អីចែកតលងចែកពោតស្ងោមកកំប៉ុងទៅណាថ្ងៃខ្លះចែកតលងសតលងឈើនឹងមកដុំទៅនិយាយពីតលងឈើនៅកន្លែងអាត្មាដែលគេយកតលងឈើមកស្ងោឲ្យយើងនៅសល់សបកវិញទៅជ្រក់ស៊ីទៅគួតទៅអោក៏មានតែអកុលសំដងតលងឈើហ្នឹងណាតែកាត់ក្បាលបន្តិចហ្នឹងគេយកទៅចាក់ក្នុងកន្លែងជក់ជុំជក់គេហ្នឹងទៅដណ្ដើមគ្នាបញ្ញាយកជុំជក់យកអាតលងឈើបន្តិចហ្នឹងយកមកទីណា
ស៊ីហើយមិនសុខទៀតគេឃើញគេចាប់ទៅបីឯងទេថាឯងស៊ីស្មោកគ្រោកគេឲ្យស៊ីឆ្អែតអន់ហើយមិនចង់ណែទៅគេឲ្យឆ្អែតអន់នោះក្លៀនប៉ុណ្ណឹងណារហូតដល់ស្រូវស្រូវនឹងទុំណាទៅលោកបូតមកក្តាប់ចឹងគឺមិនលោកទៅពេលហូបទៅកន្លែងមកអត់ក្លៀនណាស់ញោមអត់ក្លៀនហើយតែគេឃើញចាប់យកសម្រាប់ចោលបូតស្រូវហ្នឹងណាអ្នកដែលគេបុកអង្គរឃើញក្លៀនពេកមិនដឹងអីគេបុកអង្គរហើយនៅសងត្បាល់ហ្នឹងកាន់ជាប់ជាតិកន្ទក់ណាយកមិនដែរលឹកចឹងក្លៀនណាស់អត់ណាស់បានជាតិកន្ទក់ចូលខ្លួនអូអត់នោះក្រៃណាមកបើថាមិនដឹងទៀតធៀបមិនទេទុកលំបាកនោះសម័យពលពលនោះណាគ្រប់យ៉ាងទាំងអស់បើថាហួសថ្លែងយកមិននិយាយមិនចប់ទេចឹងបានតែលើពីដើមចាស់ច្រើនតែមានប្រសាសន៍ថាអង្គរមកគ្របជាប់កទុយឆ្កែនាំគ្នាដេញវាយឆ្កែយកអង្គរមកគ្របនឹងព្រះអង្គមិននឹងព្រះអង្គអាហ្នឹងវាគ្មានចឹងវាមិនមែនសម័យពលពលឆ្កែវាយទៀតអត់ឆ្កែមិនវាយទៅឆ្កែទេវាយឆ្កែយកស៊ីទៀតណាណាយកឆ្កែទៅស៊ីទៀតណាឆ្កែស្គមស្គមមិនអត់ឃើញវាយស៊ីឆ្កែអណាក៏ដល់អត់ទៅហើយទៅឃើញស៊ីទៀតមិនមែននេះទេអត់ណាយកពិបាកអត់បានបើថាមិនដឹងនិយាយពាក្យអីទេអបាក់ផ្លូវកាយមិនហើយបាក់ផ្លូវចិត្តទៀតអូយណាចំបែងកូនចៅអត់មាននៅជាមួយទេគេយកទៅដាក់ឯណាតាមពួកតាមក្រុមកុមារក្រុមអីយុវជនគេទៅណាបាត់អស់ហើយរហូតដល់ស្លាប់អត់ដឹងគេមិនអោយយើងទៅកប់ទៀតយល់ហ៎យើងស្លាប់ហើយណាដល់ស្លាប់យើងទៅស្ទៀទៅគេថាយីទៅរស់វិញហ៎ណាគេចេះចិត្តហ៎មែនគេមែនអោយយើងហ៎តើបងប្អូនខ្ញុំស្រាប់ប្រពន្ធខ្ញុំស្រាប់នៅទៅមើលគេថាឯងទៅក៏មិនរស់ដែរមិនគេនៅក្រោយគេទៅហើយសមាគមគេសហការគេចាត់ការហើយគេអត់យើងទៅទៀតណាអូវាធ្វើបាបផ្លូវចិត្តសម្បើមហើយពលពតប៉ុន្តែពលពតវាអាត្មាតែគេមើលទៅវាអាក្រក់រឿងដូចថាធ្វើបាបបលាយពុជសាសអីហ្នឹងគេថាប្រើពាក្យហ្នឹងវាអញ្ចឹងមែនប៉ុន្តែវាសល់ខ្លះញោមសល់ហ្មងគឺថាទ្រព្យសម្បត្តិជាមាសជាពេជ្រអីដែលពេលប្រមូលយកសម្បត្តិបានវាអត់មានបើទៅណាក៏កោទុកនៅសល់ទាំងខ្លួនយើងទាំងទួយទេកាលនោះក៏កោទុកម្ដុំទីខ្លាំងនៅខ្លាំងប្រាក់នៅខាងណាហ្នឹងប្រមូលទុកទៅហើយសម្បត្តិណាដែលយើងចេញពីផ្ទះទៅចេញពីបិញទៅហ្នឹងនៅក្នុងផ្ទះប្រមាណនៅទាំងអស់កណាបងទាំងអស់សំបីតែហាងលក់គុយទាវហ្នឹងដែលយើងចូលទៅវិញហាងលក់គុយទាវនៅតុកគុយទាវនៅចានគុយទាវនៅតុកកណាទាំងនោះហ្នឹងមានបាត់តណាម៉ាស៊ីនប្រែថាមានពេជ្រខ្មែរនៅទាំងអស់កណាព្រះអង្គប្រែធាតុខ្មែរនៅទាំងអស់ព្រៃខ្មែរនៅទាំងអស់ណាមិនបាត់ទេយើងកាលនោះណាទឹកដីក៏មិនបាត់ដែរមិនទាន់បាត់ទេកាលនោះណាអត់ទាំងអស់នៅទាំងអស់កាន់តែបាត់តែមនុស្សស្លាប់បាទអូខ្មែរក្រហមកណាសម្បំណាស់ញាតិញោមអាហ្នឹងបើមានពេលញោមសួរចាស់ចាស់ដល់គេដឹងដល់ផ្ដាយដល់ផ្ដាយណាបាទនិយាយមិនអស់ទេមានសភុគេតែទេខ្លះបាទអាត្មានិយាយទៅតាមដែលអាត្មាឃើញផ្ទាល់ភ្នែកហ្នឹងក៏និយាយមិនចប់ទេណាស្បែកក្រហមខ្មែរក្រហមមានប្រមាណហើយខ្ញុំកណាលីសូថាអសប់ថ្ងៃមានខ្មែរក្រហមទី2ខ្ញុំកណាមិនយល់ទី1យ៉ាងម៉េចទី2យ៉ាងម៉េចប្រគុណម្ចាស់អូអានេះគឺទី1ទី2ហ្នឹងវាចេះទេយើងមានរាជជានិយមរាជជាណាចក្រទី2ដែរណាកណាប្រអងជាប់មកលោកខ្មែរក្រហមមានដាក់ទី2ដែរកណាប្រអងរាជជាណាចក្រទី2ហ្នឹងមិនគឺខ្មែរយើងរបបគ្រប់គ្រងយើងមានព្រះរាជជាគ្រប់គ្រងស្រុកយើងព្រះរាជជាអូដល់ទៅមានរដ្ឋធម្មនុញ្ញហើយហ្នឹងនៅថាបែប
លទ្ធិប្រជាធិបតេយ្យតែមានស្ដេចជាអ្នកមើលការគ្រប់គ្រងណាណាអត់មានអត់មានថាប្រជាធិបតេយ្យអត់ស្ដេចទេរបស់យើងមានស្ដេចមករហូតមកដាច់ស្ដេចក្នុងសម័យបកូណានរោដមសៀននោះនេះកណាព្រះអង្គតែលោកចុះមកលេងនយោបាយទៅដល់លេងទៅជក់ខ្លួនលោកទៅលោកមិនព្រមធ្វើស្ដេចបើលោកចុះមកហើយកណាមិនព្រមធ្វើស្ដេចខ្លួនលោកផងហើយក៏គ្មានណាហ៊ានធ្វើស្ដេចផងមកហើយលោកមិនទៅជាស្ដេចទៅជាប្រមុខរដ្ឋកណាព្រះអង្គរដ្ឋមិនប្រើពាក្យថាស្ដេចទេមកហើយគ្មានណាទេហើយមានសម្ដេចម៉ែសម្ដេចមហាសត្យានេះនេះលោកដូចថាជាបកគលជាមេដាជាតិផ្លូវផ្លូវអមអញ្ចឹងយំណាកណាបងផ្លូវទឹកចិត្តអញ្ចឹងទេផ្លូវច្បាប់គ្មានទេដល់គ្មានហ្នឹងទៅដល់ពលពលមកនោះអស់ហើយអស់ស្ដាយហើយគេលុបរាជនិយមទៅជាសាធារណរដ្ឋនិយមទៅពួកគេយាងលោកទៅវិញកាលឯលោកមិនព្រមចូលស្រុកនោះកាលឯងយាងមិញយាងមិញផ្លូវលុំហោជាមិញនោះកណាបងនិយមដឹងហ្នឹងខ្ញុំកណាកណាយាងលោកលោកព្រមទៅលោកព្រមទៅលោកទៅរកពេលកាំងទៅរកចិនគុំនេះទៅរកលោកធ្វើយ៉ាងដងយួនឲ្យជួយទៅឲ្យជួយទៅឲ្យកូនចៅចូលព្រៃបាក់គីហ្នឹងយកដាក់ស្រាប់លើគេចេះលឺប្រកបណាបងអស់ហើយគ្មានតែចិនយំអស់ទៅហើយដល់មកណាយើងកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ91ណាគេធ្វើកិច្ចព្រមព្រៀងក្រុងប៉ារីសយំណាខែតុលាហ្នឹងបាទសិទ្ធិសញ្ញាក្រុងប៉ារីសរបស់ឆ្នោតវិញហ្នឹងហើយយើងរើសរបស់គ្រប់គ្រងតាមយើងពេញចិត្តហ្នឹងគោលណាមុនដំបូងដូចមិនចង់ធ្វើស្ដាច់ទេក៏មកលោកចង់ដែរបានក៏ទៅជាមានរបបស្ដាច់ហ្នឹងពួកហ្នឹងគេចង់បោកឲ្យលោកធ្វើស្ដាច់ដើម្បីស្នុកគេដល់គេលើកស្នុកគេពុតគេពុតដល់គេຕົកអញ្ចឹងណាបើធ្វើប្រធាននេះធ្វើបដៃហ្នឹងពិបាកអញ្ចឹងគេលើកលោកឲ្យផុតទៅលោកក៏ជួលខ្លួនទទួលធ្វើស្ដាច់ទទួលទៅបានគេហៅថាប្រទេសជាណាចក្រកម្ពុជាទី2អាទី1តពីដូនតាយើងមកទី2សម័យថៃនោះចូលទៅវិញដល់មានប្រទេសជាណាចក្រទាំងពីរខ្មែរយើងវាបាត់អរិយខ្មែរក្រហមហ្នឹងបាត់ខ្មែរក្រហមហ្នឹងបាត់ដេញថាទស្សនភាពខាងក្រៅបាត់ប៉ុន្តែដេញតួពិតឈាមជាប់ខាងក្នុងវាអត់បាត់ទេញោមកណាបងបាត់ហ្នឹងបាត់សម័យណាសម័យហ៊ុនសែនវិញវៀតណាមគេឡើងមកហ្នឹងគេឡើងមកគេថាឆ្លៀនពៀនយើងប៉ុន្តែគេប្រាប់ថាមករំដោះយើងដល់រំដោះយើងទៅយើងមើលទៅឃើញដូចថាពលពលងាប់ហើយពលពលងាប់ហើយងាប់អរូបភាពខាងក្រៅអញ្ចឹងណាកណាបងយើងប្រៀបធៀបម្ដងដូចថាបាក់សង្គ្រោះជាតិងាប់ហើយងាប់សបកក្រៅយំខ្ញុំទឹកចិត្តសង្គ្រោះជាតិមិនងាប់ណាកណាបងនេះបងនិយាយពីរឿងសុខទេសម័យឡូវណាកណាបងយើងស្ដាប់មើលនៅហ្នឹងបើអត់ទេក្អកតើដល់បរទេសនិយាយពេញទឹកពេញដៃណាអាស្មាអត់មានសង្គ្រោះជាតិគេប៉ុន្តែអាស្មាក៏និយាយគេដែរតែដាក់ធ្វើល្អស្មាសាធុទាំងអស់ប៉ុន្តែបើធ្វើមិនល្អអត់សាធុទេចុះហេតុអីបានខ្មែរចេះថាយួនមកជួយយួនមកជួយរំដោះចាញ់ពីណែកណ្ដាប់ដៃខ្មែរក្រហមកាត់សាហើយមិនមានពាក្យអញ្ចឹងផងខ្មែរថាហ្នឹងមកថាខ្លួនឯងក៏ថាអាគេក៏បង្រៀនយើងឲ្យថាបើតូចជាមួយគ្នាគេបង្រៀនបាទហើយយើងក៏អត់បានយល់ដឹងរឿងពិតថាតាមគេទៅសបកយើងដឹងពីខ្លួនយើងទុកលំបាកណាស់អត់បានណាគេធ្វើបាបណាស់អត់ដឹងរឿងរ៉ាវដើមថាម៉េចហេតុផលថាម៉េចទេគណាបងបានថាគេមករំដោះហ្នឹងដឹងអញ្ចឹងហើយទោះថាទៅវៀតណាមហើយហ្នឹងក៏គេថាគេមករំដោះដែរប៉ុន្តែពិតមិនមែនគេមករំដោះទេអាហ្នឹងជាផែនការរបស់គេទេយោគាត់តែរូបភាពខាងក្រៅមើលទៅឃើញអញ្ចឹងតែធាត់ពិតគេមានដោះណាមានតែថែម
គឺមកសិក្សាមកសង្កត់ថែមយើងអស់មកដល់ធ្វើសន្ធិសញ្ញាអញ្ចឹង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 គណាយើងឃើញហើយណាគណាបងអូដល់ថាក្រុងបរិក៏ឲ្យលុបអាសន្ធិសញ្ញានៃបំណងឲ្យវិនាសខូចបូរណភាពទឹកដីប្រជាទឹកប្រទេសសេរីភាពរបស់ខ្មែរហ្នឹងគេឲ្យលុបចោលទាំងអស់ទៅហើយហ្នឹងហ៊ុនសែនមកធ្វើកិច្ចព្រមព្រៀងបន្ថែមឆ្នាំ2005បន្ថែមឲ្យយកអាច្បាប់លេងងាប់ហើយមកវិញហ្នឹងមិនមកជួយណាកោះធ្លក៏បាត់ទៀតដល់ហើយណាមានតែបន្ថែមហើយហ្នឹងដែលគ្នាអ្នកល្ងងមិនបានសិក្សានោះទេគ្នាបងដោះណាអាចថាមានគុណខ្លះហ្នឹងមានគុណប៉ុន្តែគុណរបៀបដូចថាទោសនោះនឹងស្ដាំពឹសពុលនោះទៅទឹកណាស់ញោមណាបើបាយជួយនឹងវាធូរស្រាលប៉ុណ្ណឹងដែរខ្លះបន្តិចដែរតែប៉ុណ្ណឹងទេបានអ្នកដែលល្ងងនោះអត់បានគិតអីទេចំពោះអ្នកចេះដឹងខ្មែរក្រហមយកទៅស្លាប់អត់ទៅហើយបងដល់គេចូលមកគេស្រួលធួតហ៎បងតាមពិតនៅជួបាយកលល្បិចរបស់គេអាហ្នឹងគេប្រាល្បិចយើងអត់ទៅតន់គេញោមចឹងសំបីនៅសុកបរាំងហ្នឹងគេថាទៅជួយសាងជាតិញោមសួរអ្នកសុកបរាំងមើលកណាបងតើតើ9ខែតោទាំងអស់ច្រើនតិចណាទៅស្លាប់ទាំងអស់ហ្នឹងមានតល់អីកណាបងបងអាហ្នឹងគេបោកប្រាស់ទាំងអស់ហ្នឹងអាបកែបោកហ្នឹងគឺថាពួកគុំនេះគឺនិយាយបោកលេខ1ហើយមានណាដល់ទេបងបងអញ្ចឹងបានថាពួកហ្នឹងតែថាគេរំដោះហ្នឹងរំដោះរបៀបអញ្ចឹងទេអាហ្នឹងរឿងរំដោះអាត្មាបានជម្រាបម្ដងហើយយកស្លាប់អានោះយល់ហើយណាគណាបងបានថាខ្មែរក្រហមហ្នឹងខ្មែរទី1ហ្នឹងគឺអញ្ចឹងគណាបងដល់រឿងខ្មែរក្រហមទី2ហ្នឹងបានជាមានពាក្យខ្មែរក្រហមទី2ហ្នឹងវាចេះដល់រំដោះរួចហើយមុនដំបូងវាវិញទាំងអស់គ្នាទាំងគេទាំងអាត្មាហ្នឹងអាត្មាហ្នឹងខ្លះគេមូលរត់មកស្រុកបរាំងស្រុកអីគេអាយតាមទៅទេនៅជួយស្រុកយើងគេឲ្យមានសាសនាវិញហើយឲ្យមានភាសាវិញហើយសុខសប្បាយនៅជួយគ្នាណានៅបានប្រមាណថាគេប្រាប់ថាទេឡានគេឡានក៏ហោមដល់ដែរទេគេប្រាប់យើងត្រង់អញ្ចឹងផ្លាស់តែសុវត្ថិទេឡានគេក៏ហោមដែរឃើញទេហើយហ្នឹងខ្មែរក្រហមហ្នឹងបន្តពុះទៅក្នុងមកញោមបន្តពេលកិច្ចព្រមព្រៀងក្រុងបរិសចូលទៅហ្នឹងអរិយសេរីភាពប្រជាធិបតេយ្យឯណាស់ឯហ្នឹងវាចូលទៅទៅធ្វើឲ្យយើងដូចថារីករាយសប្បាយបានសុខតែថាចង់ផ្លិចអរិយក្រហមហ្នឹងទៅដែរញោមណាកណាព្រះអង្គបានយើងយល់មើលក្រោយមកគេចេះតែគេតែកែណាចេះតែរកបាយរកបាយមិនដើម្បីទាញយកអំណាចទៅលើពួកក្រហមហ្នឹងគណាបងជួនញ៉ាំមើលគណាបងទៅទាញទៅទាញទាញទៅរហូតដល់ទីបំផុតមកចូលដល់ឆ្នាំនេះ2017 18ហ្នឹងកើតជាការចាប់ដាក់គុកកើតជាការរំលាយបកណាគណាបងបោះណោតពហុបកคล้ายៗដោយមិនមានបកនៃប្រជាជនគ្រប់ត្រគណាកដាប្រទេសហ្នឹងអត់ទាំងបានចូលអីគេផងគណាហើយដល់ហ្នឹងរបស់ឆ្នោតទៅគេទៅជាមានបាក់តែមួយមានដំណើរតែមួយគណាអភុបាក់ហ្នឹងក៏ធ្វើឲ្យជាលប់ឡាយតាគណាបងហើយដល់អញ្ចឹងទៅអាកិច្ចការអីរបៀបតាខ្មែរក្រហមហ្នឹងហើយយើងសុខសប្បាយចុះក៏ប៉ុន្តែតាំងណាគេអត់ឲ្យនិយាយអត់និយាយទេណាតែនិយាយជាប់គុកមួយបាត់ចាំងបាត់ហ្នឹងអញ្ចឹងណាបើបើអាយមិននិយាយទេជាសុខសប្បាយទៅនៅដូចជាមន់ក្នុងទ្រូងត្រៃក្នុងសងអញ្ចឹងយោគណាព្រះអង្គហ្នឹងហ្នឹងត្រៃភាពៀបអញ្ចឹងហ្នឹងអញ្ចឹងហ្នឹងហើយ
ស្រុកខ្មែរយើងសពថ្ងៃមានណាតុលាការក៏នៅលើដៃគេម្នាក់នឹងថាមាត់គេថាណាប៉ូលីសក៏នៅលើគេណាមកហើយគេឲ្យរួចក៏រួចញោមមើលលើកតួយ៉ាងដូចថាគេចង់ឲ្យណាគេចង់ឲ្យចាប់មិនទាន់ណាថាផងជួនកាលនាយករដ្ឋមន្ត្រីហ្នឹងណាកណ្ដាលអានេះតែចាញ់ Facebook មួយអាហ្នឹងអត់ជួលទេថាមិនទាន់បានមកមកទៅគុកថាបាទណាហើយបើថាឲ្យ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 មានទោសគាត់តែឯងលោកនិយាយគ្នាដូចលោកតាលីឡៃស្រេងណាកណ្ដាលនិយាយជំនុំគ្នាសោះគេយកទៅផ្សព្វផ្សាយតែឯងមើលងាយស្ដាច់ថាស្ដាច់នឹងកំសាស្ដាច់មិនជួលតើឡើយតែរត់ចោលម្លាយនេះកណាពេលនេះមានតោកណាតោតោឡាយលីឡាយសេផតូវិញគេថាមិនទេគេថាឲ្យចូលមកចុះមិនទេអានមានតារាការណាមកសម្រាប់ឲ្យចូលមកចុះពលសាសនាខ្លួនគាត់ថានៅតែលើមាត់គាត់នឹងយកលើមាត់គាត់សម្រាប់ថាថាអស់នឹងអូរឿងប្រមាថមហាក្សត្រអ្នកណាក៏និយាយអីណាទេប្រមាថមហាក្សត្រចាប់ដាក់គុកតង់ហ៊ុនសែនប្រមាថមហាក្សត្រគិតលាយរបបគ្រប់គ្រងរាជនិយមចោលព្រះសាធារណរដ្ឋក៏គ្មានណាថាអីដល់ដល់មកប្រហែលថ្ងៃនេះដេញដេញទៅចាប់ផ្លាស់ដេញមេបុរពោះវិទ្យុអីកម្ពុជាហ្នឹងណាបងលោកណាថាកូនក្មួយលោកគិតទឹកបន្តែងគិតមេញហ៎គិតមេញហ្នឹងគិតមេញបានក៏ប្រាប់ថាកុំណាមកមកប្រឆាំងក៏ទៅថាម៉ែស្ដាច់អូស្ដាច់ក៏គាត់មិនខ្លាចដែរគេគាត់មើលងាយក៏មិនឮថាគាត់មានទោសណាគេប្រាប់ថាម៉េចក៏មិនយកទោសអងគេថាទេអញ្ចឹងមិនខុសទេអានេះសាច់តែគេទៅហើយញោមណាអានឹងបានថាស្រុកខ្មែរយើងនឹងវាកំពុងតែឈានទៅរកខ្មែរក្រហមលើកទី2ខ្មែរក្រហមបើមិនទាន់ពេញទីនៅឡើយទេនៅក្នុងតថ្លៃគ្នាណាតថ្លៃគ្នាបើតទៅហើយគេព្រមវិលមកស្ដាប់ទៅថារកឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងទៅឲ្យមានប្រជាធិបតេយ្យសេរីពហុបកឲ្យគោរពសិទ្ធិមនុស្សតាមច្បាប់អង្គការសហប្រជាជាតិអីចឹងទៅបើគេវិលមកវិញអាហ្នឹងអាក្រហមហ្នឹងវាកាន់តែវាថាចាងទៅវិញមករកអីវិញទៅណាស៊ីជពូមកណាចេះមើលទៅតាមទឹកចិត្តគេហ្នឹងគេទាញផ្ដាច់ទៅហើយខ្ញុំកណាត្រូវការយកអំណាចញោមខ្ញុំកណាស្ដាប់ព្រះអង្គមានសង្ដេកាយល់ច្បាស់បន្តែខ្ញុំកណាចង់ដឹងទៅប៉ុណ្ណេះព្រះអង្គខ្មែរក្រហមទី1ខ្មែរក្រហមទី2ខ្មែរក្រហមទីប្រមាណដែលថាបំផ្លាញជាតិសាសនាហើយប្រេកផ្សាយកាចសាហាវជាងគេពីហ្នឹងយ៉ាងម៉េចព្រះអង្គទី2ហ្នឹងញោមទី2បងនិយាយពីទុកលំបាករឿងអត់ឃ្លានណាកណាព្រះអង្គអត់ឃ្លានណារឿងអីហ្នឹងគឺថាទី1ហ្នឹងទុកលំបាកណាស់ហើយទី1នឹងគ្មានដែលឲ្យយើងសុបាយទេចណាព្រះអង្គមិនឲ្យសុបាយឲ្យជាងឲ្យរំទៅណាមកណាបានទេចណាដល់ខ្មែរក្រហមប្រភេទទី2នេះចណាព្រះអង្គគឺថាផ្ទុយគ្នាចណាសាសនាមានធ្វើបន្តចោណាចង់ជាងចង់រំបានចង់ទំនៀមទម្លាប់នៅមានទំនៀមទម្លាប់មានប៉ុន្តែទន្ទឹមមានទំនៀមបរទេសចូលមកកាន់តែកាន់តែជោគកាន់តែច្រើនកណាព្រះអង្គហើយយើងដែលយើងដឹងអ្នកមានហ្នឹងមានមួយចំនួនតូចទេមួយចំនួនច្រើនមានត្រឹមតែតូច
អស់ទៅដោយសាររោគស៊ីខាតជាប្រាក់បំណុលជាប្រាក់ប្រាក់បងសងគេខ្លះទៅតាលេងលបាយបៀស្រាស្រីសុបាយចិត្តហ្នឹងលក់ស្រែលក់អីអស់ទៅអស់លីងទៅគ្រឿងញៀនគ្រឿងស្បង់ពេញប្រទេសចាញ់ធ្វើខ្ញុំគេហើយហ្នឹងសម័យឥឡូវហ្នឹងបើឲ្យរឿងសុបាយគេឲ្យសុបាយបើអាសុបាយហ្នឹងតាមពិតជាគ្រឿងបំពុលយើងទេហ្នឹងជារបៀបបលាយពូចសះធន់ហ្នឹងណាព្រះអង្គមិនសុបាយរហូតទេញោមអាហ្នឹងធ្ងន់ដូចញោមថាអញ្ចឹងហើយគេថាយើងងប់ងប់សុបាយហ្នឹងញោមងប់សុបាយសុបាយហ្នឹងសុបាយយូរទៅអស់ស្រែណាសុបាយយូរទៅកើតរោគណាកើតរោគអភិញ្ញាណកជាស្លាប់សុបាយយូរទៅកាប់គ្នាអត់ត្រង់សម្បត្តិអានេះមានកាន់តែទៅបរទេសដូចជាយួនចូលមកកាន់តែច្រើនហើយយើងធ្វើសម្បទានឲ្យដីឲ្យសិទ្ធិក៏កាន់តែច្រើនថាមានចិនមានយួនយ៉ាងម៉េចបងថាសប្ដាហ៍ថ្ងៃហ្នឹងប្រគុណម្ចាស់ថានៅពេញស្រុកខ្មែរប្រគុណម្ចាស់បងប្អូនយួនគេចូលមកយូរហើយណាជាភាសាចូលមកជាមួយហ៊ុនសែនហ្នឹងតាមកងទ័ពរាប់ម៉ឺនរាប់សែនហ្នឹងហើយមិនមែនតែមកកងទ័ពប្រជាជនចូលមកយូរចូលមកច្រើនណាមកតាមព្រៃភ្នំដែលយើងមិនដឹងណោះកាលាប្រជាស្ទឹងត្រែងណោះមកយោបទេប៉ុន្តែពីមកតាមក្បាលខ្នល់យើងនេះកាលាប្រអងមកតាមកោះធំឆ្លងមកពីស្រុកយួនវៀតណាមនេះឡើងមកតាមខេត្តតាកែវភ្នំដិនឡើងមកតាមកពតខាងតនហន់នេះកាលាអត់ណាស់កាន់តែនិយាយពីឡើងមកតាមកោះធំតាមក្បាលខ្នល់ហ្នឹងចូលមកបំពេញហ្នឹងមួយថ្ងៃមួយថ្ងៃនឹងប្រមាណកណូតទេញោមនោះមិនរកពួកឡានទេញោមណាកាលាកាលាប្រអងមកហ្នឹងហើយបានជាលោកប៉ែនសវណ្ណក៏មិនអោយមកគាត់ឲ្យចាប់យួនខ្លួនទៅវិញគណៈខ្មែរយើងនៃពួកកម្ពុជាក្រមចង់មកលេងបងប្អូនចង់មកនោះគេអត់អោយមកទេគណៈព្រះអង្គគេអត់អោយមកទេគឺថាមកខ្លាចបែកការរបស់គេតែគេធ្វើស្អីជាមួយខ្មែរក្រមផងគណៈមកដណ្ដើមដីនៅមកឲ្យគេអត់អោយមកទុកអោយយួនមកគណៈហើយបើខ្មែរក្រមនៅឡើងមកគេអោយមេឃុំឲ្យវត្តចាប់ឲ្យគេប្រាប់គេមានមកពីណាមកមកស្នាក់នៅណាត្រូវសម្ដែងការស្មោះត្រង់ចាប់ឲ្យគេលោកសងលោកសងឃើញក៏ជួយគ្នាបានណាញោមរហូតដល់ចាប់ផ្សឹកផ្សឹកទៀតចាប់ផ្សឹកអីហ្នឹងគេយកផ្សឹកស្រុកគេទេគេចាប់ហ្នឹងមកឲ្យយើងឃើញសពប្រាប់ទៅអត់ដល់បានទេព្រះអង្គហើយទៅរស់ពួនទៅណាទៅតិចគេមកឃើញតែមិនប្រាប់គេគេយកទោសខ្ញុំហ្នឹងឯងមិនស្មោះត្រង់ហើយហ្នឹងយើងឡើងមកមិនបានទេខ្មែរបើវៀតណាមឡើងមកបានដោយសារនៅលោកប៉ែនតវ៉ាន់រោរឿងហ្នឹងអានឹងបានស្អប់លោកប៉ែនតវ៉ាន់រឿងហ្នឹងរឿងយួនឡើងមកហ្នឹងគណៈព្រះអង្គឡើងមកហ្នឹងសន្ធឹកណាស់ហើយដល់មកក្រោយមកទៀតដេញថាក្រោយដេញកិច្ចព្រមព្រៀងក្រុងប៉ារីសចិនតូហ្នឹងបានតមកទៀតចិនក៏ចូលមកហ្នឹងសពថ្ងៃហ្នឹងក៏សន្ធឹកតាមបោះចិនចុះអនាគតសពខ្មែរយ៉ាងម៉េចព្រះអង្គបុណ្យអ្នកចេះដឹងកូនខ្មែរកំពុងកម្លាំងខ្លាំងធ្វើការវេទនីហូតចោលស្រុកទៅធ្វើការស្រុកក្រៅហូចធ្វើមិនទេព្រះអង្គស្រុកខ្មែរយើងអស់ខ្មែរហើយអញ្ចឹងហូចអ្នកទៅធ្វើការស្រុកក្រៅមកវិញខ្ញុំអត់មានឌីប្លូមអីក្រៅពីសញ្ញាបត្រជាជះគេខ្ញុំគេទេព្រះអង្គបើគ្នាទៅរកទទួលទានមិនធ្វើមិនទេព្រះអង្គបើកូនខ្មែរពេញកម្លាំងហូតទៅអស់ហើយយើងរត់ទៅនឹងនៅស្រុកហ្នឹងសម្បីរៀនបានរដ្ឋបាលប្រញ្ញាបានអនុបណ្ឌិតហើយរកការងារធ្វើមិនបានបើរកធ្វើបានហ្នឹងក៏ចិញ្ចឹមជីវិតក៏អត់រស់
អញ្ចឹងបើថាយើងសុកចិត្តថាឡូវសញ្ញាបត្រមិនសញ្ញាបត្រអញទៅធ្វើខ្ញុំគេនៅកូរ៉េនៅថៃអញ្ចឹងទៅណាជាកម្មករមែនប៉ុន្តែប្រាក់ខែកម្មករហ្នឹងយកមកទប់ទល់រស់បានចែកមកគ្រួសារបានចែកមកបានខ្លះបើឯងនៅរក្សាតម្លៃជាបណ្ឌិតអនុបណ្ឌិតរីបរិញ្ញាហ្នឹងវាអត់ការធ្វើក្នុងស្រុកបានធ្វើបានរាប់ពី300មិនបានផងយោមវាអញ្ចឹងបានគ្នាសុកចិត្តទៅតាមពិតអត់មានណាចង់ទៅទេចង់ទៅទេហើយមួយទៀតនៅក្នុងស្រុកខ្លួនឯងហ្នឹងនិយាយអីមិនបានបានបាត់បានដល់រហូតហ្នឹងបើថាបាត់ស្បាប់ហ្នឹងអញ្ចឹងបើថាយើងបាត់រហូតនៅស្ងៀមរហូតអាហ្នឹងក៏ឲ្យយើងសុខឲ្យសន្តិភាពសុបាយណាអត់មានតបាយទេតែនិយាយបែបមិនធូលចាប់គេតាមសង្កេតមិនធូលធូលយកដាក់គុកព្រមអញ្ចឹងបានថាគ្នាមិនចង់ទៅទេខ្ញុំកណាអរប្រគុណព្រះអង្គណាគាត់ស្រុកខ្មែរយើងនោះញោមមិនបាច់និយាយទេគឺថាបើតោឲ្យបើតោមិនបើថាយើងមិនវិលមករបជាធិបតីសេរីភាពមានពហុបកមានអីគេតាមរបៀបខាងស្រុកអឺរ៉ុបដែលគេចម្បានជឿនលឿនតាមកិច្ចព្រមព្រៀងក្រុងប៉ារីសតាមអង្គការសហប្រជាជាតិទេយើងឲ្យតាមលោកហ៊ុនសែននាំទៅនោះអលីអងសុកចិត្តទៅជាមួយយួនជាមួយចិនទៅជាមួយគុំលីងហើយទឹកដីធ្លីអីរ៉ែអីអស់លីងព្រះអង្គមិនមែនកណ្ដអស់លីងទេថ្ងៃក្រោយស្រុកយើងវាទៅជាស្រុកយួនយួនស្រុកចិនដែរទៅហើយគេមានបញ្ញាច្រើនជាងយើងចំណាព្រះអង្គគេមានបញ្ញាច្រើនជាងយើងមកទ្រព្យសម្បត្តិនៅរដៃពួកគេមានបញ្ញាចំណាព្រះអង្គហើយតកាយក្រោយគេមានកម្លាំងច្រើនជាងយើងកូនចៅគេអាចកាន់ការដេញជាមន្ត្រីកាន់ការខាងត្រង់តបក៏អីទៅមកឲ្យកម្លាំងនៅលើគេដល់លើគេទាំងអស់យើងព្រោះនៅក៏តែជាជនជាតិភាគតិចតែប៉ុណ្ណឹងតាមបងកណ្ណាភាគតិចទៅគឺថាទុកលំបាកនោះមិនបាច់និយាយទេយើងមើលតែកម្មជាក្រុមដឹងវិនិហិនហៅបងអានឹងដីខ្មែរបើទៅជាមានគេថ្មីមកនៅអ្នកចេះអ្នកដឹងអ្នកកាន់ការនឹងលើគេបានអាត្មាថាបើតាមមើលទៅខ្មែរក្រហមទី1ទុកលំបាកអត់បាយស្លាប់រាប់លានមែនប៉ុន្តែទ្រព្យសម្បត្តិមាសពេជ្រដីធ្លីរ៉ែធាតុអីមិនទាន់មានបាត់ទេកាលនោះចា៎ណាបងអូនមិនទាន់មានបាត់ទេដល់មកសម័យក្រោយនេះយើងសប្បាយមានផ្ទះថ្មមានឡានជិះសប្បាយរំជើងមានសាសនាមានអីប៉ុន្តែដល់ពេលវាចុះតិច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 ម្ដងតិចតិចទៅដល់ទីបំផុតយើងទៅជាជនជាតិក្រីក្រទីបំផុតនៅលើទឹកដីរបស់ខ្លួនអ្នកដែលគេមានទ្រព្យសម្បត្តិអ្នកដែលគេមានអំណាចអ្នកគេគ្រប់គ្រងទៅអនាគតគឺពួកខ្សែតឡាយពួកគេនោះយើងយើងពួកដើមបើទៅជាជនភាគតិចដាក់ថោកទៀតហើយហ្នឹងគឺថាវាលាយហើយបើតាមមើលទៅហ្នឹងបើនៅរបៀបហ្នឹងណាឲ្យទៅរបៀបហ្នឹងហើយក៏មិនយូរដែរជាមកបងព្រោះឥឡូវគេទៅជាខ្មែរទៅប៉ុន្តែគេមិនមែនខ្មែរពិតប្រាកដខ្មែរតបកក្រៅស្មោះបងចិត្តខ្លាំគេជាយួនជាចិនអញ្ចឹងអញ្ចឹងកណ្ណាខ្ញុំកណ្ណាបានយល់ច្បាស់មិនច្បាស់មែនតើច្បាស់ច្រើនអាមិចខ្មែរក្រហមមិចក្រហមទី1ក្រហមទី2ខ្ញុំកណ្ណាថាបើសិនបងប្អូនខ្មែរបានស្ដាប់ប្រសងដីការព្រះអង្គគិតថាយល់យ៉ាងម៉េចខ្មែរក្រហមបើស្ដាប់ទៅអស់តាជីវិតទេប៉ុន្តែទឹកដីអីរ៉ាយអីយើងអត់បាត់ទេបើខ្មែរក្រហមទី2គឺថាអាលាយត្រូវថាហិនហោចសូមឲ្យបងប្អូនយកទៅគិតពិចារណាដើម្បីតាន់នៅពេលតិចណាស់ដើម្បីសម្រាប់គិតដល់អនាគតកូនចៅអញ្ចឹងខ្ញុំកណាសូមថ្វាយគុំនេះសិនណាប្រគុណម្ចាស់អរប្រគុណណាស់ថ្វាយគុំ